ចំណុចមួយគឺខ្ញុំភ្ញាក់ផ្អើលហើយខ្ញុំនិយាយថាវ៉ាវលុយដល់ម្លឹងចាស់សុកយើងឥឡូវក៏មិនចាញ់សុកគេដែរថាម៉េចមិនបាច់មានលុយសុទ្ធលើខ្លួនទេមានតែទូរស័ព្ទគឺ scan QR code ទិញជាជាងក៏បានទិញលិខាក៏បាននេះខ្ញុំឧទាហរណ៍ងាយងាយស្រួលស្រួលបំផុតចាទិញទឹកសុទ្ធដបក៏បានខ្ញុំថាវ៉ូលុយមែនតើចានឹងកន្លែងចំណុចនឹងខ្លាំងហើយចំណុចខ្លាំងមួយទៀតគឺវិស័យជាសួរមកដល់អ្នកគ្នាខ្ញុំមេតាពីសាររំលេចទៅមកគិតមកដល់ពេលដែលខ្ញុំធ្វើវីដេអូនេះខ្ញុំត្រឡប់ពីស្រុកខ្មែរវិញបានពីសប្តាហ៍ហើយអញ្ចឹងវីដេអូនេះខ្ញុំនឹងមកប្រាប់បងប្អូនថាពេលខ្ញុំទៅលេងស្រុកខ្មែររយៈពេលប្រហែលជាជិតមួយខែមានរឿងល្អហើយនឹងរឿងខ្លះក៏មិនសូវល្អដើម្បីកែលម្អហើយខ្ញុំនិយាយនេះគឺបបសតតគុណរបស់ខ្ញុំដែលខ្ញុំបានជួបចាខ្ញុំដកយកកន្លែងណាដែលខ្ញុំចាំខ្ញុំមិនចាំម្ល៉េះបងប្អូនហើយនឹងកន្លែងខ្លះបើសិនជាប៉ះពាល់សូមបងប្អូនអធិស្ឋានហើយកន្លែងណាល្អក៏យើងបន្តធ្វើតទៀតចាឥឡូវខ្ញុំមកនិយាយកន្លែងល្អមុនណាហ្នឹងហើយចំណុចល្អដែលខ្ញុំសង្កេតឃើញពេលខ្ញុំទៅលេងស្រុកខ្មែរហ្នឹងខ្ញុំសង្កេតឃើញថាប្រជាជនខ្មែរយើងក៏មានភាពរួសរាយរាក់ទាក់គឺគាត់ហើយថាពេលយើងចូលទៅទិញម្ហូបអាហារចំណីចំណកអីអីហ្នឹងមិនថាភោជនីយដ្ឋានអីទេយើងសរុបរួមទាំងអស់គឺក៏មានភាពរួសរាយរាក់ទាក់ហើយបើសិនជានៅហាងមួយចំនួនទៀតគាត់មានការអរគុណមកយើងវិញដោយកាយវិការសំពះចាគាត់អរគុណយើងដែលបានចូលមកហូបនៅក្នុងហាងគាត់លាក់ងលាក់អញ្ចឹងទៅចាហ្នឹងចំណុចល្អទី1ចំណុចល្អទី2គឺខាងបងអូនឯងគាត់បើកក្រាសាំងចាគាត់បើកក្រាសាំងគឺគាត់មានបន្ទប់ទឹកស្អាតដែលយើងជាអ្នកធ្វើដំណើរពួកយើងទៅហ្នឹងគឺយើងធ្វើដំណើរពីចន្ទយើងទៅខេត្តអញ្ចឹងបន្ទប់ទឹកគឺគាត់បើនិយាយទៅហៅថាស្អាតហើយប៉ុន្តែវាមិនថាទៅជាស្តង់ដារទេប៉ុន្តែអូខេទទួលយកបានស្អាតហើយចំណុចល្អមែនតើគឺបើសិនជាយើងត្រូវការប្រើបន្ទប់ទឹកគឺយើងត្រូវបន្ទប់ទឹកកន្លែងក្រាសាំងហ្នឹងបើទោះជាយើងអត់បានចាក់សាំងគាត់ក៏គាត់ឲ្យយើងប្រើដោយទឹកមុខម្ចាស់ហាងហ្នឹងគឺគាត់រុះរៀរៈតែញ៉ាំញ៉ាំសាយមកយើងគាត់យើងចុះទៅហ្នឹងគាត់ថាអូនចង់ប្រើបន្ទប់ទឹកមែនលើកនៅខាងក្រោយអូននៅខាងក្រោយអញ្ចឹងគាត់បង្ហាញប្រាប់យើងទៅហ្មងគឺអ្វីដែលពួកយើងចង់បានទាំងអស់គ្នាមិនថាជាញោមឬក៏បងប្អូនទាំងអស់គ្នាដែលទៅលេងទេចាចំណុចល្អមួយទៀតគឺម្ហូបអាហារបងប្អូនយើងដែលគាត់ដាក់លក់ហ្នឹងហើយនៅតាមភោជនីយដ្ឋានរមណីយដ្ឋានមួយចំនួនគឺគាត់រៀបចំម្ហូបអាហារការតាំងអីអីហ្នឹងគឺមានរបៀបមានអនាម័យមើលទៅយើងមានភាពជឿជាក់ក្នុងការញ៉ាំចាហ្នឹងចំណុចល្អដែលយើងពួកយើងចូលទៅគឺផ្នែកពួកយើងគឺចាប់បោកដល់យើងសង្កេតមើលកន្លែងហ្នឹងហ្មងគួរឬក៏មិនគួរចាហើយមួយទៀតហើយបើនិយាយពីហាងកាហ្វេបងប្អូនហូយក្តីសុខណាស់គឺកាហ្វេមានគ្រប់ប្រេនគ្រប់ក្រាសាំងចាគឺមានគ្រប់ទាំងអស់យើងសង្កេតថាយើងស្រឡាញ់មួយណាយើងចូលមួយហ្នឹងទៅពីមួយខែទៅមួយខែពីមួយខែទៅមួយខែគឺមានហោហាយចឹងហ្មងចាចំណុចល្អអត់អស់ណាបងប្អូនហើយចំណុចល្អហ្នឹងគឺខ្ញុំលើកពីមកប្តីខ្ញុំគាត់និយាយដែរគឺគាត់ទៅសើហើយគាត់ចង់និយាយថាទៅផ្លូវទៅតាមខែណាគឺគាត់រើសយកតែក្រាសាំងហ្នឹងតែគាត់ទូបន្ទប់ទឹកហើយខ្ញុំសូមទៅសើដល់ក្រាសាំង PTT ចា PTT គឺសម្រាប់ពួកខ្ញុំគឺជាប់លេខក្នុងចិត្តរបស់ពួកខ្ញុំគឺបន្ទប់ទឹកស្អាតមានអនាម័យហើយស្តង់ដាចាព្រោះយើងចុះទៅយើងមាននៅហាងលក់ទំនិញហើយបន្ទប់ទឹកស្អាតមានអនាម័យមានសាប៊ូលាងដៃអីចឹងហើយមួយទៀតគឺអត់មានក្លិនទេគឺយើងចូលទៅយើងមានភាពជឿជាក់មកបន្ទប់ទឹកហ្នឹងចាខ្ញុំក៏អរគុណដល់បុគ្គលិករបស់ PTT ចាចំណុចល្អនឹងមានច្រើនតទៀតប៉ុន្តែដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងខ្ញុំចាំកន្លែងណាខ្ញុំនិយាយកន្លែងហ្នឹងអញ្ចឹងបងប្អូនឥឡូវបន្ទាប់ពីល្អហើយខ្ញុំសូមនិយាយកន្លែងចំណុចកែលម្អចាចំណុចកែលម្អគឺប្រជាជនយើងគាត់អត់សូវចេះរងចាំបងប្អូនសង្កេតដូចខ្ញុំទេតែឧទាហរណ៍មួយងាយយល់ជាក់ស្ដែងបងប្អូនទៅទិញអាវ៉ាន់នៅ 7-Eleven ចាសុខមិនមាន 7-Eleven មិនអញ្ចឹងហ៎ចាពីចឹងមិនថាខ្ញុំមិនថាប្តីខ្ញុំអីហ្នឹងគឺពួកយើងទៅចឹងយើងជាតម្រូវពួកយើងនៅនេះគឺយើងតម្រង់ជួរពីណាទៅមុនគឺហ្នឹងទៅមុនហើយទៅមកយើងនៅក្រោយតែពួកគាត់ក៏អត់ទេគេថាឥឡូវអូខេយើងកំពុងតែគិតឈរចាំគិតពីអ្នកមុខយើងមួយណាទៅមកយើងពីក្រោយក៏អត់មកក៏អត់ព្រមចាំជួរគាត់មកជិតយើងចឹងគាត់ដូចថាចង់ពៀតខ្លួនយើងចេញដើម្បីគាត់បានទៅមុខយើងណាចំណុចហ្នឹងគឺតែខ្ញុំក៏អត់ពេញចិត្តសោះតែម្ដងហើយគាត់ចូល 7-Eleven ហើយគាត់ចេញមកវិញគាត់មានអារម្មណ៍រៀងអត់សូវល្អគាត់ថាហើយមិនបានអត់ចេះចាំអញ្ចឹងចាឈរត្រង់ជួរទៅវាគង់ទៅបានទេចាហ្នឹងចំណុចកែលម្អទី1របស់ខ្ញុំ
ចំណុចកែលម្អមួយទៀតគឺខ្ញុំសង្កេតឃើញនៅផ្សារទំនើបមើលនិយាយទៅ 100% គឺគាត់ញ៉ាំហើយគឺគាត់អត់ប្រមូលឡើងទេដូចផ្សារទំនើបតែគាត់មានលក់ហូបអាហារអញ្ចឹងណាយើងក៏មកមកយើងអង្គុយញ៉ាំពេលគាត់ញ៉ាំហើយគឺគាត់ងើបមកគាត់អត់យកអាវ៉ាន់ដែលគាត់ហូបហើយហ្នឹងទៅជាសម្រាមហ្នឹងអត់យកទៅដាក់ក្នុងធុងសម្រាមទេគឺគាត់ចាំឲ្យអ្នកអនាម័យហ្នឹងក៏មកសម្អាតអាហ្នឹងហើយសម្រាប់ខ្ញុំហើយនឹងប្តីខ្ញុំឯហ្នឹងឃើញអញ្ចឹងដូចថាម៉េចបើមិនម្ដាយមួយជើងទៅវាមានអីធ្ងន់ផងអញ្ចឹងណាវាយើងឲ្យអ្នកអនាម័យក៏មានកាយតែត្រូវធ្វើផ្សេងទៅក៏មកគាត់ចំណាយពេលមកឈរចាំយើងយើងហូបហើយចូលចាំសម្អាតទុកមួយមួយខាតចាសម្រាប់ណាសម្រាប់ខ្ញុំគិតទេណាបងប្អូនហ្នឹងចំណុចកែលម្អរបស់ខ្ញុំហើយបងប្អូនលើកថាអូខេមានយោបល់អីបងប្អូនសរសេរតរបស់ខ្ញុំវិញបានអត់អីទេហើយមួយនេះគឺជាការពួយបារម្ភរបស់ខ្ញុំគឺខ្ញុំមើលទៅមានការពួយបារម្ភទៅថ្ងៃអនាគតមែនតើគឺខ្ញុំសង្កេតឃើញប្រជាជនខ្មែរយើងជាសេយុវ័យគឺគាត់ញ៉ាំភេសជ្ជៈប៉ូវកម្លាំងមិនថាផ្លាក់យីហោអីអីយ៉ាងណាយ៉ាងណាទេខ្ញុំមិនចាំឈ្មោះទេច្រើនណាបងប្អូនចាសហើយគេ design នៅលើកំប៉ុងហ្នឹងមើលទៅគួរឲ្យតាក់ទាញមែនតើចាសហើយគាត់នៅតាមម៉ាត់នីមួយៗខ្ញុំសង្កេតឃើញទៅគឺគាត់អង្គុយជុំគ្នាទៅហើយគាត់នាំគ្នាផឹកភេសជ្ជៈប៉ូវកម្លាំងហ្នឹងដូចជាគាត់ផឹកទឹកសុទ្ធចឹងចាខ្ញុំមិនដឹងថាគាត់ដឹងពីផលប៉ះពាល់នៅអាភេសជ្ជៈប៉ូវកម្លាំងហ្នឹងអត់គាត់ដឹងអត់ថាវ័យគាត់ហ្នឹងគួរតែប្រើហើយអ្នកដែលត្រូវប្រើហ្នឹងក្នុងកម្រិតណាហើយកិច្ចការងារដូចថាអ្នកខ្លះការងារខ្លះគាត់គួរតែញ៉ាំដែរញ៉ាំតិចតួចមិនមែនញ៉ាំដូចទឹកចឹងទេហើយមិនមែននៅដាក់ប្រុងព្រាតអីចឹងទេមិនជាកំហុសអ្នកផលិតទេគឺយើងខ្លួនយើងគឺយើងត្រូវយល់ដឹងពីការញ៉ាំដល់អញ្ចឹងតែថ្ងៃណាក៏ទៅចង់មិនចង់ជំងឺទឹកនោមផ្អែមគឺវាមកហោហៅថាកុំថាឡើយចាស់គឺ40ឆ្នាំទៀតអ្នកទឹកនោមផ្អែមចាប់ពីក្មេងៗហ្នឹងទៅលើចាប់តាមសម្បោហើយមិនថាចាំដល់ឆ្នាំប៉ុន្មានទៀតទេគឺសង្កេតឃើញអញ្ចឹងឯងគឺវាចឹងពីអញ្ចឹងអញ្ចឹងឯងបងប្អូនគឺចង់និយាយពីរឿងការចាយលុយអញ្ចឹងមកបន្តទេកន្លែងហ្នឹងកន្លែងតែយើងចាយលុយប្រជាជនយើងក៏ទៀមទាលុយដុល្លារថ្មីថ្មីចាំពួកអីលុយហ្នឹងវាមិនមែនជាលុយរបស់យើងលុយមកពីក្រៅអញ្ចឹងលុយយើងលុយរៀលទូទៅតិចតួយ៉ាងណាក៏យើងចាយបានដែរតែលុយដុល្លារយើងមកបាក់ក្នុងការចាយយើងទទួលស្គាល់យើងមកបន្តទេអត់ណាអ្វីដែលខ្ញុំមិនសូវពេញចិត្តគឺបើសិនតែយើងយកលុយដុល្លារទៅទិញអាវ៉ាន់ណាបងប្អូនហើយគាត់អាប់មកវិញគឺខ្មែរទាំងអស់ហ្មងអូខេតែលុយខ្មែរក៏លុយខ្មែរចុះតែសុំឲ្យគាត់គិតតាមហាងចេញទីផ្សារទៅថាលុយគេមានកពុយក៏ឲ្យកពុយយើងមកណាបងប្អូនវាមិនច្រើនទេប៉ុន្តែហ្នឹងគឺជាភាពស្មោះត្រង់របស់រវាងអ្នកលក់ហើយនិងអ្នកទិញព្រោះគាត់លក់ចំណេញអាវ៉ាន់ហ្នឹងហើយហើយមិនបានគាត់ត្រូវការដាច់កពុយរបស់យើងទៅអីដាច់កពុយលុយយើងអញ្ចឹងបើខ្ញុំចង់ផ្ដាំទៅបងប្អូនដែលគាត់ទៅលេងស្រុកខ្មែរទី1ដុលលុយដុល្លារថ្មីថ្មីជ្រើងជ្រើងទៅស្រួលការចាយទី2ដល់ស្រុកខ្មែរដុលលុយខ្មែរចាអាវ៉ាន់ណាចាយលុយខ្មែរចាយលុយខ្មែរអាវ៉ាន់ណាចាយលុយដុល្លារចាយដុល្លារស្រួលដល់បងប្អូនហើយមួយទៀតប្រើបាញ់អីបាញ់ជួអស់កោតទៅប៉ុន្តែបើថាពួកខ្ញុំអញ្ចឹងវាទៅរយៈពេលខ្លីយើងធ្វើអត់តាន់ទេក៏ត្រូវវិញបងប្អូនអញ្ចឹងទៅដុលលុយខ្មែរចាយទៅស្រួលអត់ញីញ៉ៃទេបងប្អូនមួយទៀតខ្ញុំសូមនិយាយទៅខាងបន្ទប់ទឹកវិញចាបន្ទប់ទឹកខ្ញុំទូស្គាល់ថាបន្ទប់ទឹកយើងនៅនោះឥឡូវដូរច្រើនស្អាតច្រើនប៉ុន្តែបន្ទប់ទឹកខ្លះគាត់នៅរបៀបបុរាណបងប្អូនបើមានកូនប្រុសអត់ស្អីជាបញ្ហាហើយខ្ញុំកូនស្រីទាំងពីរហើយសម្រាប់ខ្ញុំវាអត់ចោលទេព្រោះយើងធំនៅស្រុកខ្មែរយើងដឹងហើយតែសម្រាប់កូនខ្ញុំគាត់កើតនៅនេះគាត់ធំនៅនេះចាំបើគាត់ទៅប្រើបន្ទប់ទឹកនៅស្រុកខ្មែរបើសិនជាបន្ទប់ទឹកយើងអង្គុយអត់អីទេបងប្អូនដល់បន្ទប់ទឹកខ្លះគាត់នៅបន្ទប់ទឹកចាស់អង្គុយចង់បងប្អូនខ្ញុំនិយាយត្រង់ខ្ញុំបបាក់ចិត្តជាងគេគឺពេលខ្ញុំយកកូនស្រីខ្ញុំទៅបន្ទប់ទឹកបើសិនខ្ញុំចូលទៅខ្ញុំឃើញបន្ទប់ទឹកនឹងអង្គុយខ្ញុំថាអូខេចាំតែខ្ញុំចូលទៅជួបបន្ទប់ទឹកនឹងខ្ញុំថាអើយទីរៃអញបងកូនស្រីខ្ញុំក៏អត់បើស្រីធំគាត់យើងយល់ខ្ញុំបរៀងគាត់ថាអូកូនអង្គុយចឹងអង្គុយចឹងមិនចេះសម្រាប់អូនទូខ្ញុំក៏អត់យល់ដែរបងប្អូនគាត់នៅតែប្រើរបៀបនេះគាត់អង្គុយចឹងណាគឺពិបាកមែនតើហ្នឹងខ្ញុំអត់ប្រទោសទេប៉ុន្តែគាត់ថាខ្ញុំសូមបញ្ជាក់យោបល់ថ្ងៃហ្នឹងហើយរឿងហ្នឹងមែនតើມັນកើតទៅលើពួកខ្ញុំទេកើតលើប្រហែលជាពីចាស់អ្នកដែលមានកូនស្រីគាត់ទៅប្រាប់ទុបទឹកខ្ញុំពិបាកបន្តិចកន្លែងហ្នឹងព្រោះនិយាយរួមថ្មីសម្រាប់គាត់ហ្មងណាគាត់អត់ទាន់ស្មពីទុបទឹកបែបពីមុនរបស់ពួកយើងហ្នឹងឯងចាចានៅទុបទឹកដែរមួយទៀតគឺជាងចេញពីទុបទឹកទៅយើងមិនត្រូវយើងដៃមួយសាប៊ូចាគាត់ដាក់សាប៊ូលាងចានឲ្យយើងលាងដៃសម្រាប់អ្នកអត់ប្រតិកម្មជាមួយសាប៊ូលាងចានអត់អីទេតែដៃខ្ញុំប៉ះសាប៊ូលាងចានទៅវាល្បកវាល្មោះវាល្មោះវាល្បកចាថាអញ្ចឹងក៏អញ្ចឹងចុះឲ្យបានសាប៊ូលាងចានលាងដៃក៏បានណាកន្លែងខ្លះទៀតគាត់ចង់ចំណេញគាត់ដាក់ទឹកឲ្យឡើងរាវយើងចុចមកវាចង់និយាយថាបរិមាណសាប៊ូដែលសម្អាតដៃយើងនោះវាដូចអត់មានតែមានតែឈុំតែសាប៊ូ
ចានឹងខ្ញុំសូមសូមកែលម្អកន្លែងនឹងដែរដាក់ឲ្យដូចថាឲ្យវាតាមស្តង់ដារបើមិនយើងលួចទឹកលួចតិចតួចបានហើយកុំលួចច្រើនពេកលួចឡើងរាវក៏ឃ្លោកអញ្ចឹងដូចតែអត់លាងដៃដែរហ្នឹងខាងក្រោយនេះផាយប៉ះពាល់ច្រើនអញ្ចឹងសូមអរគុណជាស្រ័យខ្ញុំនិយាយត្រង់ខ្ញុំមានការរៀងខ្លាចបន្តិចក្នុងការទៅទិញអាវ៉ាន់នៅផ្សារមិនថាផ្សារលក់ម្ហូបជាផ្សារបងប្អូនដែលគាត់លក់គ្រឿងដូចគ្រឿងគៀមគៀមណាចាបើមិនជាជាពីផ្សារនឹងបានខ្ញុំទៅទិញនៅផ្សារទំនើបខ្ញុំទៅទិញបងប្អូននិយាយត្រង់ហ្មងពួកអីគាត់កៅគាត់លក់កៅហើយបើមិនជាគាត់ដឹងថាយើងមកពីក្រៅទៀតណាមិនបាច់ថ្លៃទេបងប្អូនហើយមួយទៀតសំដីគាត់បើសិនជាយើងសួរតែញអាហ្នឹងអូខេតែបើសិនជាយើងសួរហើយយើងគិតថាអើយតម្លៃហ្នឹងរៀងថ្លៃយើងចង់ទៅតូបផ្សេងមួយទៀតបងប្អូនអើយគាត់និយាយដាក់យើងដូចយើងចាក់លុយគាត់ពីកាអញ្ចឹងមកតមកចាវាមិនទាំងអស់ទេបណ្ដែបើបើសិនខ្ញុំនិយាយថងខ្ញុំបើសិនជាខ្ញុំគិតដូចបងប្អូនខ្ញុំគិតអត់ទៅទិញបានខ្ញុំអត់ទៅទិញទេបងប្អូនខ្ញុំមានលុយទិញហើយយើងត្រូវថ្នមចិត្តគាត់ទៀតមិនអញ្ចឹងចាយើងលក់តម្លៃធម្មតាទៅគេសួរគេទិញក៏ទិញទៅគេមិនទិញអាហ្នឹងចិត្តរបស់គេហើយលឹងគាត់ដាក់ខ្ញុំតាំងតែមិនជួបតែខ្ញុំទេណាបងប្អូនមកភ័ក្រខ្ញុំដែលលេងសក់ខ្មែរហ្នឹងពួកខ្ញុំនិយាយគ្នាគាត់ថាគាត់ក៏ជួបដូចតែខ្ញុំដែរអញ្ចឹងឯងឡើងគាត់មានអារម្មណ៍ថាគាត់ខ្លាចក្នុងការទៅទិញណាបើអត់មានអាជុំគាត់ទៅអត់ស្គាល់គ្នាទេគាត់អត់ហ៊ានទិញទេចាគាត់ខ្លាចថាសំដីគាត់ណាចំណុចចុងក្រោយគឺខ្ញុំសង្កេតឃើញថានៅផ្សារគឺមានសភាពស្ងាត់ច្រើនណាបងប្អូនខ្ញុំដឹងថាបងប្អូនយល់ដូចខ្ញុំអត់នៅបើសិនជាយើងទៅចំសៅអាទិត្យយើងមានសភាពអ៊ូអគួរសមតែវាមិនអ៊ូអដូចសម័យកាលដែលខ្ញុំនៅសក់ខ្មែរនៅសក់ខ្មែរអ៊ូក៏ជ្រៀតគ្នាប៉ុន្តែឥឡូវនេះអ៊ូអមជុំហើយបើចាំសក់វិញអ្នកលក់អញ្ចឹងអង្គុយស្ងាបបងប្អូនអ្នកដើរមួយមួយទេប្រហែលជាវិស័យអនឡាញគាត់បាញ់លុកខ្លាំងអញ្ចឹងមួយមួយមើលទូរស័ព្ទទៅឬក៏មើលតាម LINE ទៅ order ទៅគាត់ក៏មកពិបាកទៅផ្សារទិញក្តៅបែកញើសបែកអីបែបប្រហែលជាអញ្ចឹងក៏កាត់បន្ថយអ្នកដើរផ្សារដែរហ្នឹងការយកគ្រឿងរបស់ខ្ញុំឯណាបងប្អូនចាចំណុចល្អនឹងចំណុចកែលម្អរបស់ខ្ញុំខ្ញុំបាននិយាយឲ្យបងប្អូនហ្នឹងការយកគ្រឿងរបស់ខ្ញុំការទៅទៅខ្ញុំជួបមើលឃើញថាម៉េចខ្ញុំនិយាយអញ្ចឹងឯងហើយបើសិនជាបងប្អូនគាត់ថាមិនយកស្រោតាមខ្ញុំទេមិនមកគេធ្វើអញ្ចឹងមិនមកគេធ្វើអញ្ចឹងបងប្អូន comment តមកខ្ញុំមកអត់មានបញ្ហាទេខ្ញុំទទួលរីករាយក្នុងការ comment តបងប្អូនថាមិនបានអញ្ចឹងមិនបានអញ្ចឹងអញ្ចឹងឯងកាលណាខ្ញុំមើលឃើញប៉ុន្តែខ្ញុំអត់ដឹងរឿងខាងក្នុងហ្នឹងទេតែបងប្អូននិយាយប្រាប់ខ្ញុំទៅហ្នឹងខ្ញុំបានយកសេចក្តីទាំងអស់គ្នាអរគុណច្រើនបើសិនជាបងប្អូនស្រឡាញ់ហើយនឹងចូលចិត្តសូមកុំភ្លេចចូល follow Facebook ខ្ញុំផងជម្រាបលាបាយបាយ